ជ្រាបសួរបងប្អូនអរគ្នាថ្ងៃនេះចង់ចែករំលែកបទពិសោធន៍តទៅនឹងសញ្ញាឆេកនឹងសញ្ញាឆេកនេះភាគច្រើនមានវានឹងលោតចេញឡាននៅពេលដែលយើងបញ្ឆេះម៉ាស៊ីនឡានហើយវាលោតជាប់រហូតមានន័យថាឡានរបស់យើងមានបញ្ហាប៉ុន្តែករណីខ្លះវាត្រូវបានគេកាត់ផ្ដាច់បានន័យថាវានៅតែចេញដែរប៉ុន្តែវាតជាមួយនឹងខ្សែអឺប្រេងម៉ាស៊ីនអញ្ចឹងបើខ្សែនេះចេញតើតែខ្សែតើតែយើងឡានយើងអស់ប្រេងម៉ាស៊ីនឬក៏បូមប្រេងខូចដំណើរការបានអានេះចេញដែរអញ្ចឹងមានថាគេកាត់តនឹងដោយសារយើងចេញឡានយើងចេញឆេកច្រើនពេកអញ្ចឹងអញ្ចឹងរបៀបមើលវានឹងថាឡានយើងតខ្សែឆេកជាមួយនឹងខ្សែប្រេងម៉ាស៊ីនអត់បងប្អូនធ្វើតាមរបៀបខ្ញុំអញ្ចឹងយើងមើលប្រឆេះឡានរបស់យើងតែបាត់ខ្សែឡាននេះមានជាប់មួយខ្សែប្រេងម៉ាស៊ីនដែរអត់បាទអញ្ចឹងឃើញខ្សែប្រេងម៉ាស៊ីនគឺវាលុតចេញក្រោយពីខ្សែឆេកកាលណាវាលុតទៅទន្ទឹមគ្នាបានន័យថាខ្សែរបស់យើងគឺតជាមួយនឹងខ្សែប្រេងម៉ាស៊ីនហើយអញ្ចឹងមិនថាខ្សែឡានរបស់យើងត្រូវបានគេកាត់ឆេកហើយចូលមានវិធីសាស្ត្រទៀតដើម្បីទៅដឹងច្បាស់100%អញ្ចឹងមានវិធីមួយបងប្អូនអាចធ្វើតាមខ្ញុំបានចឹងវិធីងាយងាយបងប្អូនមើលឃើញអានេះគឺ Mass Air Flow ដែលជាប់នៅក្នុងសំបុក air នេះបាទអញ្ចឹងយើងអាចដកវាតិចតិចមកដកវាចេញមកអញ្ចឹងហើយយើងទៅដេឡានរបស់យើងវិញវាចេញឆេកអត់បើសិនវាចេញឆេកមានន័យថាឡានរបស់យើងហ្នឹងគឺគេអត់មានកាត់ខ្សែតខ្សែឆេកឲ្យគេខ្លះទេយើងវានៅសំណុំស៊ីនទាំងអស់តែបើវាបាត់ឆេកបានន័យថាឡានរបស់យើងហ្នឹងគឺមានគេការកាត់តខ្សែឆេកជាមួយនឹងខ្សែប្រេងម៉ាស៊ីនមិញខ្ញុំដកខ្សែមក air flow ចេញឥឡូវយើងដេមកតើឡានរបស់យើងចេញឆេកអត់បាទបងប្អូនឃើញទេឡានរបស់យើងចេញឆេកហើយដេអត់ឆេះទេអញ្ចឹងបានន័យថាឡានរបស់យើងគឺมันមានកាត់ផ្ដាច់ខ្សែឆេកទេអញ្ចឹងបាទយើងយើងទៅតត្រឡប់មកវិញមកតខ្សែ Mass Air Flow ត្រឡប់មកវិញតើឡានរបស់យើងចេញឆេកអត់តាយើងទេមើលដេមើលតើឡានរបស់យើងចេញឆេកបើចេញឆេកបានអឺខ្សែឆេករបស់យើងអត់ត្រូវបានគេផ្លាស់ប្ដូរឬក៏កាត់ចេញទេបាទអញ្ចឹងយើងឃើញហើយខ្សែឆេកនៅតែចេញទៅតែសញ្ញាឆេកអញ្ចឹងមានន័យថាឡានរបស់យើងមិនមានបញ្ហាកំហុសគឺរបូតខ្សែ Mass Air Flow អញ្ចឹងវាត្រូវបញ្ជូនសញ្ញាមកកន្លែងឆេកតែបើសិនជាសញ្ញាឆេកនេះត្រូវបានគេកាត់ផ្ដាច់ឬក៏គេតភ្ជាប់មួយខ្សែផ្សេងអញ្ចឹងវានឹងអត់មានលោតទេចាំថាឡានរបស់យើងត្រូវគេបង្វែរសញ្ញាឆេងទៅជាមួយសញ្ញាប្រេងម៉ាស៊ីនបាត់ហើយបាទអញ្ចឹងឡានរបស់យើងទោះជាជិះជ្រុះម៉ាស៊ីនក៏ដោយក៏វាអត់មានចេញឆេកដែរអញ្ចឹងបងប្អូនមួយចំនួនគាត់ទៅជួបហ្នឹងហើយអញ្ចឹងពេលដែលយើងទិញឡានយកឲ្យមើលសញ្ញាឆេកហ្នឹងបានតាមវិធីសាស្ត្រងាយងាយសម្រាប់ឡាន Toyota អឺ Lexus ស៊េរីទៀបទៀបស៊េរីខ្ពស់ខ្ញុំអត់បានចែករំលែកឲ្យទេស៊េរី02 03 04 Highlander ដែលមាន Mass Air Flow អញ្ចឹងយើងអាចដកបានដូចគ្នាសូមអរគុណ។